ស្សាវរីយ៍ទាំងអស់នេះមែនអត់ទាំងនេះមានលក់នៅធនាគារ KDSB រាល់ថវិកាដែលទទួលបាននឹងត្រូវបរិច្ចាគសម្រាប់សកម្មភាពទំនួលខុសត្រូវសង្គមឬយើងហៅថាសកម្មភាពសប្បុរសធម៌ប្រសិនអតិថិជនចង់ចូលរួមចំណែកក្នុងសកម្មភាពសប្បុរសធម៌ជាមួយធនាគារ KDSB លោកអ្នកអាចអញ្ជើញមកកាន់ធនាគារកណ្ដាលបាន ឥឡូវនេះកាន់តែទំនើបនិងងាយស្រួលជាងមុនដោយអតិថិជនអាចបញ្ជាទិញតាមប្រព័ន្ធ Digital ភ្លាមៗគ្រាន់តែ Scan QR ដែលមាននៅទីតាំងធនាគារកណ្ដាលតោះមកទស្សនាពីរបៀបបញ្ជាទិញទាំងអស់គ្នាដំបូងធ្វើការ Scan QR លោកអ្នកនឹងឃើញផ្ទាំងបង្ហាញពីវត្ថុអនុស្សាវរីយ៍បន្ទាប់មកសូមជ្រើសរើសប្រភេទវត្ថុដែលលោកអ្នកពេញចិត្តនិងធ្វើការបញ្ជាទិញភ្លាមៗនោះប្រព័ន្ធនឹងតភ្ជាប់ទៅកាន់ក្រុមការងារជាការស្រេច។ សូមអរគុណសូមចូលរួមជាមួយធនាគារ KDSB ដើម្បីកុមារកម្ពុជា ធនាគារឯកទេស KB ដេហានមាគ៌ាហិរញ្ញវត្ថុថ្មីរបស់លោកអ្នក។